ត្រៃត្រៃគឺ3ហើយដល់ពេលភពហ្នឹងគឺមានន័យថានៅក្នុងធម្មពលតារាសាស្ត្រហ្នឹងគឺមានន័យថានៅពេលដែលភព3ភូមិបញ្ចូលគ្នាគឺវាកើតជាធម្មពល1 3ដូចជានៅក្នុងថ្ងៃសុំលើកបន្តិចណាបាទនៅក្នុងឆ្នាំនេះខែ10ថ្ងៃទី2ឆ្នាំនេះបាទឆ្នាំ2024នេះបាទបាទថ្ងៃទី2ខែ10ឆ្នាំ2024នេះក៏វាកើតមានបាតុភូតនឹងដែរបាទបាតុភូតនេះវាកើតនៅក្នុងប្រទេសគេដែរមានន័យថានៅក្នុងប្រទេសហ្នឹងគឺវាមានភព3មកគុំគ្នាបាទនិយាយថាហើយថ្ងៃហ្នឹងក៏មានសុគ្រីតដែរអូបាទសុគ្រីតប៉ុន្តែយើងមិនមើលឃើញទេព្រោះកណ្ដាលយុគបាទអញ្ចឹងវាអាចនៅក្នុងប្រទេសគេក៏ប៉ុន្តែភពនោះវាមានអធិពលមួយវាមកចំនៅប្រទេសខ្មែរយើងដែរបាទអញ្ចឹងក៏ពេលដែលកាលណាវាមានអធិពលមកចំនោះមានន័យថាភព3មានន័យថាកាលណាភព3វាគុំគ្នាវាបង្កើតទៅជាបាតុភូត1អញ្ចឹងបាតុភូតនេះហើយទី1ដែលជាបាតុភូតខ្លះជាបាតុភូតអាចធ្វើឲ្យមនុស្សយើងនឹងតាក់ទងជាមួយនឹងធម្មពលរបស់មនុស្សហ្នឹងណាបើសិនជាយើងនៅក្នុងថ្ងៃនោះមនុស្សជាច្រើនតែងតែប្រកបពិធីកម្មវិធីសបាយក្នុងរាត្រីឬក៏អីផ្សេងផ្សេងដូចជាការញ៉ាំសូរាញ៉ាំអីហ្នឹងប្រហែលជាមិនល្អទេបាទណាសម្រាប់ថ្ងៃសុគ្រីបាទយើងគួរតែអង្គុយនៅក្នុងផ្ទះទៅយើងសមាធិអីទៅបាទអ្វីដែលខ្ញុំនិយាយនេះបងប្អូនអាចសើចបានស្រាវជ្រាវទៅអាចនឹងឃើញថាថ្ងៃទី2ខែ10ឆ្នាំ2024គឺមានសុគ្រីមួយនៅក្នុងប្រទេសគេទេបាទក៏ប៉ុន្តែយុគនៅយើងក៏មានអត្តពលបាទនោះគឺជាការបដិភូតដែលភពទាំង3ជួបគ្នាបាទបាទអញ្ចឹងណាបងបាទលោកគ្រូអាចបញ្ជាក់បាននេះភពទាំង3ហ្នឹងភពណាខ្លះបាទភពទាំង3ហ្នឹងមានភពព្រះច័ន្ទភពព្រះអាទិត្យហើយនិងភពពុធបាទយើងមកជួបគ្នា3ភពព្រះច័ន្ទព្រះអាទិត្យនិងភពពុធបាទ3ហ្នឹងវាមកគុំគ្នាជា3អញ្ចឹងបាទអញ្ចឹងកាលណាអញ្ចឹងវាមានបដិភូត1បាទអញ្ចឹងនៅក្នុងបដិភូតហ្នឹងឯងវាដែលវាភាគច្រើនវាជាអតិពលហើយចាប់ពីពេលនោះទៅមានន័យថាស្ថានភាពបើសិនជាយើងមិនបានគិតអំពីសមាធិឬក៏មានសិលអីខ្លះនៅក្នុងខ្លួនទេក៏វាអាចទាញទម្លាក់នៅស្ថានភាពមួយឲ្យឈ្មោះថារាសីដែរបាទដូចជាលុយកាក់ដូចជាអីយ៉ាងណាបាទបើសិនជាបងប្អូនគាត់ចង់ថាកុំឲ្យវាក៏មានបញ្ហារឿងជីវភាពរឿងលុយកាក់អីតទៅទៀតអានឹងក៏យើងគួរតែថ្ងៃនោះគឺគួរសង្កត់នៅក្នុងផ្ទះដែរបាទចឹងមានន័យថាដោយតាមយោបល់នឹងការយល់ឃើញរបស់លោកគ្រូបាទក្នុងថ្ងៃនោះយើងគួរតែរក្សាសិលឬក៏នៅក្នុងផ្ទះដើម្បីស្រូបយកធម៌ពុលបាទបាទយើងដើរលេងទៅខាងនោះចឹងណាបាទ